អូខេអញ្ចឹងនៅល្ងាចនេះគឺខ្ញុំមានពេលប្រហែលជា1ម៉ោងកន្លះអញ្ចឹងយើងព្យាយាមចប់ឲ្យបានម៉ោង8អត់ទេខ្ញុំស្មោះត្រង់មែនតើជាមួយនឹងពេលវេលាអញ្ចឹងខ្ញុំនឹងព្យាយាមចំណាយពេល40នាទីចុងក្រោយនេះហើយយើងនឹងសាក5ទូបអង្គជាមួយគ្នានៅពេលខ្ញុំចាប់ដើមថ្វាយគុំព្រះអង្គវិញអ្វីដែលចូលមកកាន់កម្រិតរបស់ខ្ញុំតាក់ទងជាមួយនឹងខ្ញុំនឹកចង់ចាំនៅពាក្យដែលព្រះបាទដាវីតគាត់និយាយចេះគាត់ថាគាត់មានបំណងចិត្តតែមួយគត់ហើយគាត់ចង់នៅក្បែរព្រះអង្គហើយគាត់ចង់នៅក្នុងប្រវត្តិមានបបអង្គមែនទែនអ្វីមួយដែលគាត់សុំនៅក្នុងចិត្តរបស់គាត់គឺគាត់ចង់នៅក្បែរព្រះរបស់គាត់ខ្ញុំថាចំចំពោះខ្ញុំវិញនៅពេលខ្ញុំមានតម្រូវការគឺខ្ញុំសុំព្រះអង្គសុំគត់គង់នេះព្រះអង្គសុំចេះព្រះអង្គសុំចុះព្រះអង្គសុំនេះនោះអញ្ចឹងទៅប៉ុន្តែព្រះបាទដាវីតគាត់ថាព្រះអង្គអ្វីមួយដែលខ្ញុំត្រូវការជាងគេនោះគឺជាប្រវត្តិមានព្រះអង្គគឺជាអំណាចរបស់ព្រះអង្គនឹងឯងអស្ចារ្យមែនទែនហើយសង្ឃឹមថាបងប្អូនមានពេលល្អជាមួយនឹងការថ្វាយបង្គំនៅថ្ងៃនេះចឹងហើយខ្ញុំអរគុណក្រុមមន្ត្រីមែនទែនក្រុមថ្វាយបង្គំមែនទែនសាឡំក្រុមមន្ត្រីដែលគាត់ដឹកនាំយើងថ្វាយបង្គំព្រះអង្គទាំងនេះអញ្ចឹងនៅលើកចឡំព្រឹកនេះពុភកមិញអត្ថាធិប្បាយម្ដងហើយអញ្ចឹងនៅថ្ងៃនេះគឺជានឹងសិក្សាមេរៀនមួយដែលជាមេរៀនល្អមែនទែនហើយខ្ញុំចង់ប្រាប់អស់លោកអ្នកបងប្អូនផងដែរថានេះជាមេរៀនដែលខ្ញុំចូលចិត្តជាងគេហើយជាមួយយើងនឹងសិក្សាជាមួយគ្នាតាសូមស្លាយបានទេវិសាលអរគុណច្រើនតិចបាត់បាត់ល្អមើលណានេះអូខេអញ្ចឹងចំណងជើងនៃមេរៀនរបស់យើងនៅយប់នេះតាក់ទងជាមួយនឹងការអរិដ្ឋាននិងការតមតមហាហើយសំណួរសួរថាហេតុអីបានជាគ្រិស្តបរិស័ទយើងឬក៏អ្នកជឿលើព្រះយេស៊ូវគ្រីស្ទត្រូវការតមហាជួបបើសិនតែខ្ញុំអត់តមហាមានអ្វីកើតឡើងមានអ្នកណាំគូងវាមកវាយខ្ញុំអត់អត់ទេប៉ុន្តែហេតុអីបានជាការតមហានេះគឺមានសារៈសំខាន់មែនចំពោះដំណើរជីវិតគ្រិស្តបរិស័ទចុះនៅក្នុងព្រះគម្ពីរហើយយើងនឹងសិក្សាជាមួយគ្នាអំពីសាច់រឿងមួយចំនួនអំពីអង្គព្រះយេស៊ូវគ្រីស្ទអំពីលោកប៉ូលហើយនឹងសាច់រឿងតួអង្គមួយចំនួននៅក្នុងសម្ព័ន្ធមន្ត្រីចាស់ផងដែរតាក់ទងជាមួយនឹងការតមហាហើយយើងឃើញអំពីអំណាចនៃការតមហាហើយនឹងមានអ្វីកើតឡើងហើយមនុស្សតមហាជាមួយសម្រាប់បុគ្គលរបស់គេផ្ទាល់ហើយអ្នកខ្លះតមហាសម្រាប់ពលកិច្ចរបស់គេឬក៏ការងាររបស់គេប៉ុន្តែអ្នកខ្លះតមហាសម្រាប់ប្រទេសជាតិរបស់គេផងដែរហើយយើងនឹងសិក្សាជាមួយគ្នាផងដែរសម្បើកជាមួយខ្ញុំនៅព្រះគម្ពីរមួយឈ្មោះថាម៉ាថាយហើយយើងនឹងបដោតទៅលើសម្ព័ន្ធមន្ត្រីថ្មីសិនម៉ាថាយនៅក្នុងជំពូកទី6ខ16ចុះក្រោមហើយខ្ញុំនឹងអានជូនបានចែងចេះកាលណាអ្នករាល់គ្នាតមអាហារសូមកុំធ្វើទឹកមុខដូចអ្នកមានពុតនោះឡើយពួកគេបង្ហាញទឹកមុខឲ្យអ្នកដទៃឃើញថាខ្លួនតមអាហារខ្ញុំសូមប្រាប់អ្នករាល់គ្នាឲ្យដឹងច្បាស់ថាអ្នកទាំងនោះបានទទួលរង្វាន់របស់គេហើយដូចឯអ្នកវិញកាលណាអ្នកតមអាហារត្រូវលាបប្រេងទឹកអប់លើក្បាលហើយលុបមុខផងកុំឲ្យនរណាម្នាក់ឃើញអ្នកតមអាហារឡើយគឺឲ្យតែប្រពន្ធបិតារបស់អ្នកឃើញបានហើយដែលគង់នៅទីស្ងាត់កំបាំងហើយប្រពន្ធបិតានឹងទតឃើញនៅក្នុងទីស្ងាត់កំបាំងហើយព្រះអង្គនឹងប្រទានពរទៅកាន់អ្នកនោះនៅក្នុងខ16ពីស្គីបាននិយាយច្បាស់មកថានៅកាលណាយើងតមអាហារព្រះអង្គថាប្រសិនបើទីព្រះអង្គដឹងផងដែរថាកាលពេលណាឬក៏កាលណានោះហើយព្រះអង្គដឹងថានឹងមានអ្នកខ្លះជឿលើព្រះអង្គអត់តមអាហារអញ្ចឹងហើយបានជាព្រះអង្គនិយាយថានៅពេលណាឬក៏កាលណាខ្លួនឯងតមអាហារហើយនេះគឺជាអ្វីដែលកើតឡើងពីព្រោះនៅក្នុងសម័យកាលពីស្គីនេះរបៀបមួយដែលគេតមអាហារនោះគឺគេតមអាហារតាមបែបសាសនាគេតមអាហារដោយសារតែមានអ្នកប្រាប់គេតមអាហារមិនមែនជាការដែលគេតមអាហារដោយចេញពីចិត្តរបស់គេទេហើយនេះគឺជាមេរៀន
នៅម៉ាថាយចំពុកទី5 6 7នេះហើយនេះគឺជាមេរៀនដែលព្រះអង្គបង្រៀននៅក្នុងនៅលើភ្នំហើយព្រះអង្គបានយកចំណែកមួយហើយដំណើរជីវិតគ្រីស្ទបរិស័ទនោះព្រះអង្គថាបើចង់រីកចម្រើនថែមទៀតគឺត្រូវការតមហាហើយនៅក្នុងវគ្គនេះព្រះអង្គបាននិយាយទៅកាន់ពួកគេថាបើសិនតអស់នេះតមហាកុំតមដូចជាពួកដែលមានពុទ្ធឲ្យសោះកុំតមដោយសារតែគេបង្ខំឲ្យតមទេប្រហែលយើងតមដោយសារតែអ្នកចង់ស្វែងរកព្រះជាម្ចាស់ហើយនៅទីនេះបានចែងច្បាស់មកថាកាលណាយើងតមអាហារមិនថានឹងគឺជាអ្វីដែលព្រះអង្គបង្រៀនទៅកាន់ពួកសិស្សរបស់ព្រះអង្គទៅស្លាយមួយទៀតហើយនេះតមអាហារមិនថាម៉េចផឹកមិនខ្ញុំដាក់អាហារច្រើនមានអ្នកអីគេខមមិនមកកាន់ខ្ញុំបរិញ្ញាបត្រតមអាហារដាក់សិនថាអីគេបាយបឈូផ្លូវមន់ឥឡូវសុំកាត់រូបភាពចេញទៅទៀតអត់តមហាឃើញគេផ្លូវមន់ឃើញគេភាសាឲ្យតែថ្ងៃណាតមហាស្អីឡើងគេបាយវ៉ាន់អីគេវ៉ាន់ហ្វ្រីអញ្ចឹងទៅអត់តមគឺនឹកឃើញនេះហ្មងហើយនេះគឺអញ្ចឹងការតមហាមិនមែនជាការស្រួលប៉ុន្មានទេចំពោះខ្ញុំមានបបិសតហ្មងហើយខ្ញុំចង់ដឹងពីពួកកាលខ្ញុំជឿលើព្រះអង្គដំបងខ្ញុំចង់ដឹងថាគេនិយាយអំពីការតមហាហ្នឹងគេតមហ្មងហើយខ្ញុំចង់ដឹងមែនតើនេះមហោប្រានអញ្ចឹងនៅពេលគេតមហាខ្ញុំចង់ដឹងថាអារម្មណ៍នៃការតមហាហ្នឹងវាម៉េចហើយខ្ញុំចំណាយពេលបានតែបំព្រឹកគុតហើយថ្ងៃឡើងថាងហេវមិនកើតទេព្រះអង្គឲ្យសំងអត់ទោះឲ្យហូបហើយអានកពីទៀតអញ្ចឹងការតមហាមិនមែនជាការដែលងាយស្រួលប៉ុន្មានទេពីព្រោះគឺជាការដែលសម្លាប់ចិត្តមែនតើហើយដូចបងប្អូនខ្លះចូលចិត្តទីខ្វៃចូលចិត្តត្រីណៃអាំងចូលចិត្តញោមស្វាយចូលចិត្តញោមស្ដៅគាត់ថាលឺតមហាហ្នឹងថាព្រះអង្គឲ្យសូមអធិស័យឲ្យសូមខែខោយំតមគាត់ថាលឺភិសានេះអត់បានទេហើយបន្តមកខ្ញុំបណ្ដៃអ្វីមួយដែលខ្ញុំដឹងទៅហើយមានពេលមួយខ្ញុំអធានតមហាដល់ទៅ3ថ្ងៃហើយខ្ញុំចង់ប្រាប់បងប្អូនផងដែរថាវេទនាចិត្តមែនតើណាឲ្យតែថ្ងៃតមហាឃើញតែថៃណៃឲ្យតែថ្ងៃតមហាឃើញតែជុកខ្វៃហើយ3ថ្ងៃនឹងគឺវេទនាចិត្តមែនតើនៅពេលខ្ញុំតមហាប៉ុន្តែខ្ញុំមានបត់ពិសោធន៍ខ្ញុំមានអារម្មណ៍ហើយជាមួយនឹងអារម្មណ៍ដែលតមហាប៉ុន្តែខ្ញុំចង់ប្រាប់បងប្អូនថាកំឡុងពេល3ថ្ងៃនឹងហើយខ្ញុំបានជួបព្រះរបស់យើងច្រើនផងដែរហើយព្រះអង្គកែមរើខ្ញុំច្រើនមែនតើហើយខ្ញុំមិនមែនជាអ្នកដែលប្រកែកតមហាទេហើយខ្ញុំបាននិយាយប្រាប់មិត្តភក្តិរបស់ខ្ញុំកាលពីព្រឹកមិញផងដែរថាប៉ុន្តែខ្ញុំយ៉ាងហោចណាស់គឺខ្ញុំមានអារម្មណ៍ហើយខ្ញុំអាចមានបត់ពិសោធន៍ជាមួយនឹងអ្នកខ្លះដែលពួកគាត់តមហាផងដែរហើយខ្ញុំចង់លើកចិត្តទៅកាន់បងប្អូនផងដែរថាបើសិនមានពេលហើយជាពិសេសសប្តាហ៍ក្រោយសូមចំណាយពេលមកព្រឹកណាឬក៏មួយថ្ងៃណាមួយសាក់តមសាក់មើលមានអ្វីកើតឡើងដែរហើយចាំមើលឲ្យយល់ពីអារម្មណ៍របស់ខ្ញុំឲ្យតមហានឹកឃើញភីសាឲ្យតមហានឹកឃើញបាប៊ីឃ្យូហ្មងទៅទៀតតាមមើលពីព្រះយេស៊ូវគ្រីស្ទគឺជាគំរូដែលព្រះអង្គតមហាមើលហើយមានអ្វីកើតឡើងនៅក្នុងព្រះគម្ពីរលូកាចំព ুক ទី4ខ1ដល់ខ12សូមអើកជាមួយខ្ញុំម៉ាថាយ ម៉ាកូសនៅព្រះគម្ពីរលូកាចំព ুক ទី4បានចែងចេះខ1ព្រះយេស៊ូវគ្រីស្ទបានពោពេញដោយព្រះវិញ្ញាណដ៏បរិសុទ្ធព្រះអង្គយាងត្រឡប់ពីទន្លេយ៉ូដានមកហើយព្រះវិញ្ញាណនាំព្រះអង្គទៅឯវាលរហោស្ថាននៅទីនោះព្រះអង្គត្រូវមានសាតាំងល្បងអរយៈពេល40ថ្ងៃក្នុងកំឡុងពេលនោះព្រះអង្គពុំសោយអ្វីព្រះអង្គពុំសោយអ្វីឡើយលុបផុតពីនោះហើយទើបព្រះអង្គទ្រង់ឃ្លាន
នៅពេលខ្ញុំចាប់ផ្ដើមអាននៅអត្ថបទគម្ពីរនេះអ្វីមួយដែលប៉ះពាល់មកកាន់ខ្ញុំមែនទែនតទៅជាមួយនឹងនេះគឺជាពេលដែលនៅក្នុងប្រាំងពីរម៉ាកុសបានចែងចេះបន្ទាប់មកពីស្គីព្រះអង្គទូពិធីជាមួយទឹកអំពីលោកយ៉ូហានបាទីហើយបន្ទាប់មកយើងឃើញអំពីសាច់រឿងនឹងផងដែរថានៅពេលហ្នឹងគឺព្រះញាតបរិសុទ្ធហើយយើងសន្ធិដ្ឋដូចជារូបព្រាមអញ្ចឹងហើយបន្ទាប់មកព្រះអង្គបានពេញទៅដោយព្រះញាតបរិសុទ្ធហើយនៅក្នុងប្រាំងពីរម៉ាកុសបានចែងចេះថាព្រះវិញ្ញាណនឹងឯងបាននាំព្រះអង្គទៅឯវិហារស្ថានហើយនៅពេលនោះគឺមានសាតាំងឬក៏រាសាតាំងនេះបានល្បងព្រះអង្គ40យប់40ថ្ងៃហើយខ្ញុំមិនដឹងថាមានអ្វីកើតឡើងទីបើសិនបើខ្ញុំចាប់ដើមគិតថាចំមិនធម្មតាអរិយសាតាំងនៅរាល់ថ្ងៃមួយថ្ងៃពីរថ្ងៃបីថ្ងៃបួនថ្ងៃប្រាំថ្ងៃដល់40ថ្ងៃហើយវានៅតែល្បងព្រះយេស៊ូវគ្រីស្ទប៉ុន្តែអ្វីមួយដែលអស្ចារ្យមែនទែននោះព្រះយេស៊ូវគ្រីស្ទប្រងអធិរការល្បងទីសំណួរសួរថាហេតុអីគឺដោយសារព្រះយេស៊ូវគ្រីស្ទបានពេញទៅដោយព្រះវិញ្ញាណរបស់ព្រះសិទ្ធហើយនេះគឺជាអ្វីដែលអស្ចារ្យមែនទែនហើយអ្វីដែលខ្ញុំរៀនបានតទៅជាមួយនឹងមើលអំពីគំរូទី1ដែលរកសតាំងលបងព្រះយេស៊ូវគ្រីស្ទតាទី1នេះឃើញគណៈពេលដែលព្រះអង្គឃ្លានហើយនឹងគឺជាអ្វីដែលជាតម្រូវការទី1របស់មនុស្សហ្មងជាតម្រូវការមូលដ្ឋានដែលមនុស្សត្រូវការហ្មងតទៅជាមួយនឹងអាហារអត់អាហារបើសិនជាការប្រជុំចេះបើសិនជាខ្ញុំបង្រៀនអរិយបងប្អូនទៅដល់ម៉ោង7កន្លះអត់អីទេប៉ុន្តែតែហ៊ានអត់អាហារមើលឈ្លោះគ្នាលើនៅក្នុងសិក្ខាសាលាមួយនៅក្នុងកម្មវិធីមួយក៏ដោយយើងធ្វើកម្មវិធីល្អមែនទែនប៉ុន្តែនៅពេលដល់ម៉ោងញ៉ាំហៀងតែយឺតឬក៏អត់មានអាហារមើលឈ្លោះគ្នាលើហើយគ្រឹះបោះសាក់ក៏ដោយខ្ញុំរៀនល្អយ៉ាងណាក៏ដោយបើសិនហ៊ានអត់អាហារមើលឈ្លោះគ្នាលើអរិយសត្វតាំងវាដឹងណាស់របៀបមួយដែលលបងមនុស្សទី1គឺតកតងមួយអាហារហើយនេះគឺជាពេលដែលមានសត្វតាំងបាននិយាយថាបើសិនជាអ្នកឯងខ្លាំងមែនលបងបងអស់40យប់40ថ្ងៃហើយអត់ចប់ទៀតមកធ្វើនំប៉័ងឲ្យគេធ្វើដុំថ្មឲ្យទៅជានំប៉័ងហើយព្រះអង្គបានយកព្រះបន្ទូលមកថាអត់ទេខ្ញុំអត់ត្រូវការឯងអ្វីដែលខ្ញុំត្រូវការនឹងគឺជាព្រះវិញ្ញាណបរិសុទ្ធហើយហេតុផលដែលព្រះអង្គអត់ធ្លាក់ការលបងលើកទី1នេះគឺដោយសារព្រះវិញ្ញាណរបស់បរិសុទ្ធហើយនឹងគឺជាកលិះដែលជោគជ័យក្នុងនាមយើងជាអ្នកដើរតាមព្រះអង្គផងដែរគឺការពឹងអាងទៅលើអំណាចនៃព្រះវិញ្ញាណរបស់បរិសុទ្ធមួយទៀតអរិយសត្វតាំងលបងព្រះអង្គជាមួយនឹងអំណាចឬក៏លុយនេះហើយនឹងគឺជាអ្វីដែលមនុស្សត្រូវការជាចាំបាច់មិនចឹងមនុស្សយើងត្រូវការលុយដើម្បីទិញសម្ភារៈដើម្បីប្រើប្រាស់ឬក៏រស់នៅមិនចឹងហើយបន្តមកនឹងគឺជាអ្វីដែលអរិយសត្វតាំងដាក់នៅមុខព្រះអង្គទៀតហើយបន្តមកយើងឃើញផងដែរថាការលបងទី2នេះព្រះយេស៊ូវគ្រីស្ទនៅតែឈ្នះដដែលហើយនេះបានជាព្រះយេស៊ូវឈ្នះដោយសារអំណាចនៃព្រះវិញ្ញាណរបស់សិនខ្ញុំសង្ឃឹមថាទាំងអស់គ្នាយប់នេះយ៉ាងហោចណាស់រៀនបានអំពីព្រះញាណបរិសុទ្ធហើយប្រាំងពីរអេពីសូតបានចែងផងដែរថាអរអ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទអរអ្នកដែលទទួលព្រះយេស៊ូវគ្រីស្ទនេះហើយមានព្រះវិញ្ញាណដែលបញ្ចាំចិត្តនៅក្នុងគេហ្មងហើយខ្ញុំដឹងថាអ្នកនៅទីនេះគឺមានព្រះវិញ្ញាណនៅក្នុងនឹងបដែរបើព្រះវិញ្ញាណនេះតាំងពី2000ឆ្នាំមុនជួយព្រះយេស៊ូវគ្រីស្ទឲ្យឆ្លងលើការលបងហើយព្រះវិញ្ញាណដដែលនេះដែលនៅក្នុងយើងក៏ប្រងអាចជួយយើងឲ្យឆ្លងការលបងដែរអេមែនហើយសង្ឃឹមថាបងប្អូនទទួលការលើកចិត្តដោយសារព្រះវិញ្ញាណនៅក្នុងបងប្អូនចុះហើយយើងឃើញអំពីពេសកីបងអត់ចាញ់ការលបងទេមើលការលបងទី3បន្តមកមានសតាំងថាម៉េចបើណៃខ្លាំងទៀតខ្ញុំឆ្ងល់អរិយសតាំងវាស្មោះត្រង់មែនជាមួយនឹងអាការអាក្រក់ជាមួយនឹងយើងហៅថាភាសាខ្មែរថាខ្ជាប់ខ្ជួនមែនតើណាយីក៏ឧស្សាហ៍ម៉េះឬក៏រហ័សម៉េះជាមួយនឹងការអាក្រក់ហ្នឹង
ល្បងព្រះយេស៊ូវគ្រីស្ទ40ជប់40ថ្ងៃមិនអស់ចិត្តទៀតល្បង3ដងលើចុងក្រោយដើម្បីឲ្យអស់ចិត្តគេគេថាឲ្យអស់ចិត្តគេហើយលើកទី3នេះព្រះអង្គថាអត់ទេព្រះអង្គដឹងថាព្រះរបស់គាត់ព្រះមានអំណាចអត់ចាំបាច់ល្បងទេហើយនឹងគឺជាអ្វីដែលយើងរៀនបានមកដែរថាព្រះរបស់យើងគឺព្រះដែលមានអំណាចអត់ចាំបាច់សាកល្បងមើលថាតើព្រះអង្គយើងខ្លាំងអត់អត់ទេព្រះរបស់យើងខ្លាំងហើយតាំងពីដើមមកបើមិនជឿទេមើលលោកកបាត់ទៅចម្ពោះទី1ព្រះអង្គបង្កើតទីមេឃនិងផែនដីទៅហើយមានព្រះឯណាដែលធ្វើយ៉ាងកើតគឺមានតែព្រះរបស់យើងទេហើយសង្ឃឹមថាបងប្អូននេះទៅណាមកណាក៏ដោយហើយមានគ្រឹះបោះសាច់ខ្លះខ្លាចខ្មោចឲ្យតែដើរទៅបន្ទប់ទឹកម្នាក់ឯងនៅពេលល្ងឹតមកទៅពីអ្នកហ្មងហើយបន្តមកគឺយកល្បិចថាំងខ្លាចមនុស្សគ្មានមនុស្សថានៅក្នុងផ្ទះរបស់យើងមានមនុស្សមកបណ្ណាមានខ្មោចអញ្ចឹងឲ្យជឿលើព្រះហើយខ្លាចខ្មោចទៀតតាហើយនេះគឺជាគំរូដែលយើងអាចរៀនបានតទៅជាមួយនឹងអង្គព្រះសគ្រីព្រះអង្គទ្រង់ផ្ទាល់ហេតុផលដែលព្រះអង្គខ្លាំងបាននេះដោយសារអំណាចវិជ្ជាស្អាតនៃព្រះវិញ្ញាណរបស់ឥសរហើយខ្ញុំចង់លើកចិត្តទៅកាន់អស់លោកអ្នកបងប្អូនផងដែរថាព្រះវិញ្ញាណដ៏ដែរនេះដែលនៅក្នុងបងប្អូនផងដែរមិនមែនយើងអស្ចារ្យទេប៉ុន្តែគឺជាព្រះវិញ្ញាណតែឯងដែលអស្ចារ្យនៅក្នុងយើងតាសាច់រឿងមួយទៀតនៅក្នុងលូកាជំពូកទី6ខ33សូមមើលជាមួយខ្ញុំម្ដងទៀតនៅលូកាជំពូកទី6ខ33ហើយនេះគឺជាសាច់រឿងដែលមាន3ក្រុមតាខ្ញុំអានមានគេទូសួរព្រះយេស៊ូវថាពួកសិស្សរបស់លោកយ៉ូហាននិងពួកសិស្សគណៈផារីសីតែងតែតមអាហារនិងសូត្រធម៌មានសូត្រធម៌ទេសូត្រធម៌ជាញឹកញាប់ចុះហេតុដូចម្តេចបានជាសិស្សរបស់លោកបែរជាបរិភពដូច្នោះព្រះយេស៊ូវមានប្រាំទូតបគេថាក្នុងមង្គលការពេលកូនកំឡោះនៅជាមួយតែឲ្យភ្ញៀវតមអាហារឬទេគេមិនតមទេយើងមើលអំពីមានសិស្ស3ក្រុមសិស្សរបស់លោកយ៉ូហានសិស្សរបស់ពួកផាស៊ីហើយនិងសិស្សរបស់ព្រះយេស៊ូវគ្រីស្ទហើយដោយឡែកសិស្សព្រះយេស៊ូវគ្រីស្ទញ៉ាំរហូតហ្មងហើយបន្តមកអ្នកដែលតមគឺមានសិស្សរបស់លោកយ៉ូហានហើយនិងសិស្សរបស់ពួកគណៈផាស៊ីគេចោទទៅកាន់អ្នកអត់តមនេះហើយបន្តមកនឹងគឺជាអ្វីគេចង់នឹងថាចុំគេខំតមចងប់អាឯងអត់តមបើនិយាយចំដូចជាគ្រីស្ទបោះសិនតមហ៎បើអញ្ចឹងដូចជាគ្រីស្ទបោះសត្វយើងអញ្ចឹងអញ្ចឹងគឺលោកគេកូនសិស្សរបស់លោកយ៉ូហានហើយនឹងកូនសិស្សរបស់ពួកគណៈផាស៊ីបាត់មេរៀនបាត់លឺជាងមីក្រូទៀតអញ្ចឹងកូនសិស្សរបស់លោកយ៉ូហានហើយនឹងកូនសិស្សរបស់ពួកគណៈផាស៊ីគេតមណែតមបែបសាសនាហើយបន្តមកដល់ពេលឃើញក្រុមព្រះយេស៊ូវគ្រីស្ទកូនសិស្សព្រះយេស៊ូវគេអត់តមគេចាប់ដាក់មួម៉ៅហើយខឹងផងដែរហើយព្រះអង្គថាតមតើអីបើមិនដល់ពេលគេតមផងហើយនឹងគឺជាអ្វីដែលខ្ញុំចង់លើកចិត្តទៅកាន់បងប្អូនផងដែរថានៅពេលតមក៏ដោយបើសិនជាណាម្នាក់អត់តមក៏ដោយកុំទៅចោទប្រកាន់គេកុំថាគ្រូបោសសត្វនេះអត់ចេះតមសោះអត់សាញ់ព្រះអង្គសោះអត់ទេគេតមគឺជារឿងរបស់គេហើយយើងតមគឺជារឿងរបស់យើងកុំខំអត់មានប្រពល់ហើយអញ្ចឹងនៅក្នុងសាច់រឿងនេះយើងឃើញអំពីកើតថាការតមបែបសាសនានេះហើយអត់សូវល្អមែនទេចិត្តគំនិតរបស់គេអត់ល្អទេហើយនឹងមិនជាបាទីបបិសគីទេដូចចំចង់ជំរាបម្ដងទៀតថានៅសប្ដាហ៍ក្រោយបើសិនជាលោកអ្នកបងប្អូនសមាជិកតមសូមតមឲ្យអបិជិនហើយសូមតមដោយសារយើងចង់ស្វែងរកព្រះជាម្ចាស់យើងតមដោយចង់ឃើញខាតទំនុះទំលីខាងឯវិញ្ញាណណាមួយនៅក្នុងជីវិតរបស់យើងហើយយើងតមដោយសារយើងចង់ស្គាល់ព្រះរបស់យើងថែមទៀតសូមមើលរឿងមួយទៀតហើយនេះគឺជារឿងមួយដែលខ្ញុំចង់លើកចិត្ត
អ្នកដែលនៅវិញពឹកផងដែរថាសូមទៅវិញហើយសូមសេចក្ដីគិតនៅរឿងនេះរឿងនេះល្អមែនតើនៅលូកាជំពូកទី18ហើយខ្ញុំនឹងអានជូនដែរព្រះយេស៊ូវមានព្រះបន្ទូលជាប្រស្នាមួយទៀតទៅកាន់អ្នកខ្លះដែលនឹកស្មានថាខ្លួនជាសុចរិតហើយបែរជាមើងងាយអ្នកដទៃព្រះអង្គមានព្រះបន្ទូលថាមានបុរស2នាក់ឡើងទៅអធិដ្ឋានម្នាក់ជាម្នាក់ខាងគណៈផារស៊ីហើយម្នាក់ទៀតជាអ្នកទាពុនបុរសខាងគណៈផារស៊ីឈរអធិដ្ឋាននៅក្នុងចិត្តបបិទ្ធព្រះអង្គម្ចាស់ទូបង្គំសូមអរព្រគុណព្រោះទូបង្គំមិនដូចជាជនឯទៀតអទៀតទេអ្នកទាំងនោះសុទ្ធតែជាពួកចោលនេះគឺអតការឋានរបស់ពួកផារស៊ីហើយជាមនុស្សទុច្ចរិតជាមនុស្សប្រព្រឹត្តអំពើកំផិតហើយទូបង្គំមិនដូចអ្នកទាពុននេះទេខ្ញុំមិនដឹងថាគាត់រៀនអឋានពីណាមកទេបញ្ជាក់ចេះអីបើនៅពិភពយើងបាយហើយអឋានចឹងចឹងមកនៅពិភពយើងហើយនេះគឺជាពួកផានេះគឺជាគណៈផាស៊ីដែលគាត់អឋានហើយគាត់ធ្វើដូចជាអ្នកដែលធំត្រូវចឹងអឋានប៉ុន្តែមកមើលអ្នកទាពុនវិញហើយបន្តមកខ12គណៈផាស៊ីដែរទូបង្គំតមហា2ដងក្នុងមួយសប្តាហ៍ហើយទូបង្គំថ្វាយរបស់របរអ្វីៗទាំងអស់ដែលទូបង្គំរកបាន1ភាគ10ថ្វាយទៅកាន់ព្រះអង្គខ13ជាអ្នកទាពុនវិញរីឯអ្នកទាពុនគាត់ឈរពីចម្ងាយមិនទាំងហ៊ានងើបមុខផងគាត់គក់ទ្រូងថាអោប្រជាម្ចាស់អើយសូមអាណិតមេត្តាទូបង្គំជាមនុស្សមានបាបផងខ្ញុំសូមប្រាប់អ្នករាល់គ្នាថាព្រះជាព្រះអង្គម្ចាស់ប្រោះអ្នកទាពុននេះឲ្យបានសុចរិតហើយគាត់ត្រឡប់ទៅផ្ទះវិញរីឯបរិខាងគណៈផារស៊ីមិនបានសុចរិតទេអ្នកណាលើកតម្កើងខ្លួនអ្នកនោះនឹងត្រូវគេបន្ទាបចុះរីឯអ្នកណាបន្ទាបខ្លួនអ្នកនោះនឹងត្រូវលើកតម្កើងឡើងគណៈផារស៊ីអឋានចង់មតហើមអឋានយូរមែនទែនហើយបន្តមកគេលើកតម្កើងខ្លួនឯងហើយគេរាប់ខ្លួនឯងថាជាអ្នកដែលសុចរិតអមមានពីណាគេតែងតាំងទេប៉ុន្តែតែងតាំងខ្លួនឯងប៉ុន្តែពួកទៀតអ្នកទាពុនជាអ្នកដែលស្មោះត្រង់នេះហើយគាត់ដឹងតែគាត់ខុសហើយគាត់ជំនួសតែមានបាបហើយគាត់អឋានចេញពីចិត្តរបស់គាត់គាត់ថាព្រះអង្គហើយទូបង្គំជំនួសតែមានបាបមែនបើយងតាមទង្ងន់ទោសនៃទូបង្គំនេះគ្មានផ្លូវណាដែលព្រះអង្គអត់ទោសឲ្យបានទេហើយបន្តមកពីស្គីព្រះអង្គរាប់គាត់ហើយព្រះអង្គសម្លឹងមើលទៅកាន់ចិត្តរបស់គាត់ថាអ្នកនេះគឺជំនួសតែសុចរិតមិនមែនដោយសារទង្វើរបស់គាត់ទេដែលសាបៀស្គីព្រះអង្គមិនឲ្យស្គីសុចរិតទៅកាន់គាត់ព្រះអង្គអត់ទោសទៅកាន់គាត់ព្រះអង្គប្រណីស្នោះទៅកាន់គាត់ហើយព្រះអង្គបានស្ដារគាត់ឡើងវិញពីអ្នកមានបាបទៅជាមនុស្សដែលសុចរិតអស្ចារ្យមែនទែនប៉ុន្តែពួកគណៈផារស៊ីអ្នកដែលលើកតម្កើងខ្លួនឯងជាអ្នកដែលសុចរិតហើយព្រះអង្គថាអត់ទេគឺមិនបានសុចរិតទេហើយពួកអ្នកទាពុននេះគាត់អឋានតែខ្លីសោះគាត់គាត់និយាយថាព្រះអង្គទុំគុំជាអ្នកដែលមានបាបហើយព្រះអង្គថាបានឈប់ឈប់អឋានហើយយើងលឺអំពីចិត្តរបស់អ្នកហើយហើយបងរាប់គាត់ជំនួសដែរសុចរិតអស្ចារ្យមែនទែនហើយនេះគឺជាព្រះរបស់យើងដល់គ្នាព្រះអង្គសពតតមើលទៅកាន់ចិត្តមនុស្សមិនមែនតតមើលទៅកាន់ទង្វើរបស់មនុស្សទេតោះនេះអាចអឋានដូចជាពួកផារស៊ីនេះក៏បានដែរហើយតមដូចជាពួកផារស៊ីក៏បានដែរប៉ុន្តែបើចិត្តរបស់យើងអត់នៅជាមួយនឹងព្រះទេអត់ប្រយោជន៍ទេហើយអ្នកទីពុននេះគាត់អឋានដោយចេញពីចិត្តរបស់គាត់ហើយព្រះអង្គលើសម្ដែងរបស់គាត់អញ្ចឹងបងវិញជាមួយនឹងរឿងដែលខ្ញុំបាននិយាយទាំងអស់នេះនៅពេលយើងអធិដ្ឋានតមហាយើងអត់ធ្វើដូចជាអ្នកពួកគណៈផារស៊ីមិនមែនជាការតមតាមបែបសាសនាទេប៉ុន្តែយើងតមដោយចេញពីចិត្តរបស់យើងហ
ហើយយើងតមដែលយើងចង់ស្វែងរកព្រះរបស់យើងហើយយើងចង់ឲ្យព្រះអង្គធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់យើងផងដែរតាទៅមួយទៀតនៅក្នុងសព្ទត្រីចាស់ម្ដងតើតងជាមួយនឹងការតមហាននៅក្នុងសភៅមួយពងសាវតាចឹងហ៎មួយពងសាវតាហើយនេះគឺជាសាច់រឿងដែលល្អមែនទែនសម្រាប់អ្នកដែលចូលចិត្តតាមដានទស្សនាព្រះទូលនិយាយហោអីនិយាយចឹងមកទៅអូខេហើយនេះគឺជាសាច់រឿងមួយដែលនៅក្នុងសម័យកាលនេះគឺអ៊ីស្រាអែលគឺដឹកនាំឬក៏សាច់មួយដែលឡើងសោយនេះគឺឈ្មោះថាសាច់អូហាប់ហើយអូហាប់នេះក៏រៀបការជាមួយនឹងស្ត្រីម្នាក់ឈ្មោះថាពនាងជេសប៊ែលហើយបន្តមកជេសប៊ែលនឹងគឺជាមេខ្លោងនៃការអាក្រក់ហ្មងគាត់នាំប្តីរបស់គាត់ប្រព្រឹត្តការអាក្រក់ហ្មងនិយាយចំហើយបន្តមកអូហាប់គាត់គឺជាប្តីល្អបងប្រទានបញ្ញាឲ្យគាត់ធ្វើតាមប្រពន្ធរបស់គាត់ធ្វើការអាក្រក់ដូចគ្នាហើយនេះគឺជាសាច់អូហាប់ហើយគាត់គឺជាព្រះមហាក្សត្រហើយតែប៉ុន្តែប្រពន្ធរបស់គាត់គឺជាដឹកនាំគាត់ឲ្យធ្វើការអាក្រក់ហើយគាត់ក៏យល់ព្រមតាមហើយសូមមើលជាមួយខ្ញុំនៅក្នុងខទី25នេះជាសាច់រឿងមិនដែលមាននរណាដោយព្រះបាទអូហាប់ទេគឺស្ដេចលក់ខ្លួនទៅប្រព្រឹត្តអំពើអាក្រក់លក់ខ្លួនទៅប្រព្រឹត្តអំពើអាក្រក់ដែលមិនគាប់ព្រះហឫទ័យព្រះអង្គម្ចាស់ក្រោមការញុះញង់របស់ក្សត្រីជេសាបែលជាមហេសីស្ដេចបានប្រព្រឹត្តអំពើគួរសោកផ្ពើមដោយគោរពថ្វាយបង្គំព្រះខ្លែងខ្លាយដូចជាជាតិសាសអាម៉ូនអាមូរីដែលព្រះអង្គម្ចាស់បានបដិញ្ញគេចេញពីមុខជនជាតិអ៊ីស្រាអែលខ27បន្តែនេះគឺជាអ្វីដែលកើតឡើងការព្រះបាទអូហាប់ឬព្រះមន្ទូលទាំងនោះហើយទ្រង់ហាយប្រផោះចោលរួចស្លៀកបាវនិងតមអាហារពេលផ្ទំក៏ស្ដាច់ស្លៀកបាវដែរហើយយាងយឺតយឺតព្រះអង្គម្ចាស់មានប្រាំទូមកាន់លោកអេលីយ៉ាជាអ្នកភូមិទេប៊ូថាថាអ្នកឃើញទីអូហាប់បន្ទាបខ្លួននៅចំពោះមុខយើងដោយអូហាប់បន្ទាបខ្លួនដូច្នោះយើងនឹងមិនធ្វើឲ្យគ្រោះកាចកើតមានដល់គេក្នុងពេលដែលគេមានជីវិតទីតែយើងនឹងធ្វើឲ្យគ្រោះកាចកើតមានចំពោះពូជពងរបស់គេនៅចំនួនក្រោយវិញហើយនេះគឺជាសម័យកាលមួយដែលយើងដឹងផងដែរថាអ៊ីស្រាអែលហើយមានសាច់ច្រើនមែនទែនហើយបន្តមកសាច់នេះគឺជាសាច់មួយដែលអាក្រក់មែនទែនហើយខ្ញុំនៅការពិតពឹកមិញគឺខ្ញុំបាននិយាយផងដែរតទៅជាមួយនឹងព្រះអង្គព្យាយាមជ្រើសរើសអ៊ីស្រាអែលតាំងពីដើមមកតាំងពីសម័យកាលម៉ូសេមកម្ល៉េះហើយព្រះអង្គញែកគេហើយគុំនងរបស់ព្រះអង្គមានប្រទេសជាច្រើនមែនទែននៅចិត្តនឹងតែព្រះអង្គអត់ជ្រើសរើសទេតែព្រះអង្គសុខចិត្តជ្រើសរើសអ៊ីស្រាអែលនឹងឲ្យធ្វើជារាជរបស់ព្រះអង្គមិនមែនតែសាច់អ៊ីស្រាអែលអស្ចារ្យទេប៉ុន្តែគឺជាព្រះហឫទ័យព្រះអង្គដែលអស្ចារ្យព្រះអង្គបានជ្រើសរើសពួកគេហើយបន្តមកព្រះអង្គគុំនងរបស់ព្រះអង្គដែលជឿរើគេដើម្បីឲ្យគេរស់នៅតំណាងព្រះអង្គរស់នៅបរិសុទ្ធហើយវិសុទ្ធហើយគេគឺជាប្រទេសដែលគំរូដើម្បីឈោងចាប់ទៅកាន់ប្រជាជាតិផ្សេងផ្សេងទៀតប៉ុន្តែដល់ពេលដំណាក់កាលចុះដំណាក់កាលក្រោយមួយទៀតមកហើយយើងឃើញផងដែរអ៊ីស្រាអែលច្បាំងធ្លាក់ចុះប្រព្រឹត្តអំពើបាបហើយមកដល់ដំណាក់កាលនេះគឺគេចាប់ដើមថ្វាយបង្គំរូបព្រះផ្សេងផ្សេងហើយនឹងគឺជាអ្វីមួយដែលព្រះអង្គប្រាប់ថានៅក្នុងក្រឹត្យនៃម៉ូសេ10ប្រការនោះបងថាកុំអោយផ្ទៃអង្គមព្រះណាឬក៏មានព្រះណាផ្សេងទៀតក្រៅពីយើងមកដល់ពេលនេះអ៊ីស្រាអែលមិនមែនមានតែមួយទេមានសឹងរាប់រយឬព្រះអង្គមែនទៀតមែនទេហើយដល់ដំណាក់កាលនេះគឺសាច់អស់ហាប់ដែលគាត់ជាអ្នកដែលគង់រេតនៅក្នុងប្រទេសអ៊ីស្រាអែលហើយគាត់ថាមក
ដល់ពេលថ្វាយបង្គំព្រះអង្គមិនមែនថ្វាយបង្គំព្រះជាម្ចាស់អីព្រះពុទ្ធអីគាត់នាំគេថ្វាយបង្គំព្រះខ្លាំងខ្លាយហើយមកដល់ដំណាក់កាលនេះព្រះអង្គថាមកព្រះបានបញ្ជូនព្យាករមួយឈ្មោះថាអេលីយ៉ាឲ្យមកនិយាយទៅកាន់សាច់នឹងប៉ុន្តែយើងឃើញអរគុណព្រះអង្គតាមរយៈការដែលព្យាករអេលីយ៉ាបាននិយាយទៅកាន់សាច់អូហាមវិញហើយគាត់លឺព្រះបន្ទូលហើយគាត់ចាប់បានកែប្រែចិត្តគំនិតហើយគាត់ចាប់បានលុនទូបានអ្វីមួយដែលខ្ញុំស្ញោចសើចអំពីព្រះរបស់យើងចេះប្រទេសដែលអាក្រក់ចេះដែលថ្វាយបង្គំព្រះខាងខ្លាយហើយហើយសំបីតែសាច់អាក្រក់ប៉ុណ្ណឹងគាត់ណាគាត់លុនទូបានរបស់គាត់សោះហើយព្រះអង្គប្រែប្រទេសហើយព្រះអង្គអត់ទូបាបឲ្យកាន់គាត់នៅក្នុងនេះប្រព័ន្ធនេះច្បាស់មែនទែនថាសាច់នេះគឺជាសាច់ដែលលក់ខ្លួនឯងដើម្បីប្រភេទអំពើអាក្រក់ហើយនាំគេឲ្យធ្វើការអាក្រក់ប៉ុន្តែនៅពេលគាត់លឺអំពី5ទូសន្យាអំពីការកែប្រែហើយគាត់ចាប់ដើមប្រែចិត្តគំនិតរបស់គាត់ហើយបន្តមកព្រះអង្គឮគាត់ហើយព្រះអង្គបានអត់ទូទៅកាន់គាត់ផងដែរហើយខ្ញុំសង្ឃឹមថាបងប្អូនមួយចំនួននឹងយល់អំពីខ្លួនឯងផងដែរថាពេលខ្លះយើងគិតនៅក្នុងខ្លួនឯងថាអ្នកនេះអាក្រក់ឬក៏ខ្ញុំអាក្រក់ឬក៏ខ្ញុំធ្វើអ្វីដែលអាក្រក់ខ្លាំងមែនទែនប៉ុន្តែអត់ទេហើយយើងសារភាពឲ្យលន់ទូបាបហើយព្រះរបស់យើងស្មោះត្រង់ហើយនេះហើយអត់ទូបាបឲ្យយើងមែនហើយនេះគឺជាគំរូដែលថាព្រះអង្គចង់បំផ្លាញប្រទេសជាតិទាំងមូលប្រែសារតែសាច់នឹងលន់ទូបាបហើយកែប្រែចិត្តគំនិតហើយព្រះអង្គបានលើកលែងទូឲ្យគាត់ផងដែរសម្មើសាច់រឿងមួយទៀតដែលជាសាច់រឿងល្អផងដែរព្រះនាងអេសធើខ្ញុំចង់លើកចិត្តទៅកាន់បងប្អូនស្រីៗផងដែរទៅផ្ទះវិញឬក៏នៅពេលណាមួយសូមសិក្សាអំពីរឿងព្រះនាងអេសធើនេះហើយរឿងនេះគឺល្អមែនទែននៅក្នុងសម័យកាលពេលនេះហើយនេះគឺជាពេលមួយដែលជាពេលក្តៅគុកហ្មងតាក់ទងជាមួយនឹងប្រជាជាតិអ៊ីស្រាអែលហ្មងឬក៏យើងហៅថាយូដានៅពេលនេះគឺមានកើតថានៅពេលនេះគឺគេត្រូវបាននិរទេសហើយទៅក្នុងប្រទេសមួយទៀតឈ្មោះថាប្រទេសប៉ែកឬក៏ចក្រភពពើស៊ីណាហើយនៅក្នុងទីក្រុងនេះហើយគេចាប់បានដាក់យូដានៅក្នុងប្រទេសនឹងឯងហើយបន្តមកអេសធើគេត្រូវបានចាត់តែងហើយបន្តមកគាត់ជាអ្នកដែលស្អាតជាងគេអញ្ចឹងគាត់បានខ្លាយទៅជាមហេសីរបស់ស្ដេចប៉ុន្តែនេះគឺជាអ្វីដែលកើតឡើងហើយនេះគឺជាចំណុចមួយដែលយើងឃើញផងដែរថានៅក្នុងពេលនេះអេសធើដែលមានបរមអ្នកឈ្មោះថាណាម៉ាន់ហើយមានគាត់មានគម្រោងកើតឲ្យសម្រាប់ចោលជនជាតិយូដាទាំងអស់ឲ្យតែយូដាគាត់មានផែនការសម្រាប់ចោលទាំងអស់ប៉ុន្តែនៅពេលដែលពូរបស់អេសធើដែលជាពូរបស់អេសធើហើយគាត់ឮដំណឹងហ្នឹងហើយគាត់ចាប់បានយកដំណឹងហ្នឹងទៅប្រាប់ព្រះនាងអេសធើពីព្រោះថាមានតែព្រះនាងអេសធើទេដែលអាចជួយបានបើសិនជាគាត់យល់ព្រមពីព្រោះព្រះនាងអេសធើនៅពេលនេះគាត់គឺជាមហេសីផងដែរហើយសូមមើលជាមួយខ្ញុំនៅសាច់រឿងហ្នឹងជាសាច់រឿងល្អមែនទែនចាំខ្ញុំបញ្យល់តាមទៀតនៅអេសើចំពុកទី4ហើយសូមមើលខ15ដល់ខ17ពេលនោះព្រះនាងអេសធើចាត់គេឲ្យទៅជម្រាបលោកម៉ាដេកាយម៉ាដេកាយគឺជាពូរបស់ព្រះនាងអេសធើសូមអញ្ជើញទៅប្រមូលជនជាតិយូដាទាំងអស់នៅក្រុងស៊ូសានឲ្យតមហាសម្រាប់ខ្ញុំក្នុងរវាង3ថ្ងៃគឺថ្ងៃគឺទាំងថ្ងៃទាំងយប់មិនត្រូវបរិភោគឬផឹកអ្វីឡើយរីឯខ្ញុំនិងស្ត្រីបម្រើរបស់ខ្ញុំក៏តមអាហារដែរខ្ញុំនឹងទៅគាល់ស្ដេចទោះបីខុសច្បាប់ក៏ដោយបើខ្ញុំត្រូវវិនិច្ឆ័យនោះសូមឲ្យខ្ញុំវិនិច្ឆ័យចុះលោកម៉ាដេកាយក៏ចាក់ចេញទៅហើយ
ហើយធ្វើតាមសេចក្តីតាំងប្រមាណដែលព្រះនាងអេសទើបានបង្គាប់នៅពេលនេះអេសទើនៅក្នុងសម័យកាលគេនេះការទៅជួបស្ដេចបើទោះយើងជាព្រះនាងក៏ដោយក៏មានការអនុញ្ញាតផងដែរមិនមែនគឺជាការដែលងាយស្រួលទេប៉ុន្តែនៅទីនេះអេសទើក៏ដឹងថាបើសិនជាអត់គាត់ទៅដល់មានការសុំច្បាប់ទៀតហើយគាត់ទៅជួបព្រះរបស់គាត់ដែរជាព្រះដែលជាមហាក្សត្រណាប៉ុន្តែអេសទើក៏ដឹងថាបើចេះទៅតាមទោសរបស់គាត់គេអាចសម្លាប់គាត់បានហើយនៅក្នុងពេលនេះហើយលោកម្នាក់ឈ្មោះណាម៉ាន់គាត់មានផែនការហើយក្នុងការដែលសម្លាប់យូដាចោលទាំងអស់ហើយនេះគឺជាពេលមួយដែលពិបាកមែនទែនចំពោះប្រជាជាតិយូដាហើយបន្ទាប់មកយើងឃើញមានអ្វីកើតឡើងនៅពេលមានបញ្ហាបល័យពុះសាសន៍នេះកើតឡើងហើយព្រះនាងអេសទើហើយគាត់ចាប់បានថាតាប្រជាជាតិយើងជាយូដាទាំងអស់គ្នានៅពេលតមហាហើយស្វែងរកព្រះជាម្ចាស់ដើម្បីឲ្យជួយយើងទាំងគាត់នៅក្នុងវាំងទាំងមនុស្សទាំងអស់ជនជាតិយូដាហើយគេតមហាហើយបន្ទាប់មកយើងឃើញផងដែរថាព្រះអង្គបានប្រើប្រាស់ព្រះនាងអេសទើនេះឲ្យរំដោះជនជាតិយូដាកុំអីវោឲ្យយើងអត់ស្គាល់ព្រះយេស៊ូវគ្រីស្ទទេពីព្រោះនេះគឺជាពេលចុងក្រោយដែលគេនឹងសម្លាប់ជនជាតិយូដាចោលប្រតែសារព្រះនាងអេសទើហើយខ្ញុំចាប់បានសិក្សាអំពីលក្ខណៈសម្បត្តិរបស់ព្រះនាងអេសទើនេះគាត់ជាស្ត្រីប្រតែគាត់ក្លាហានមែនទែនហើយគាត់លះបង់ជីវិតរបស់គាត់មកលើទីនេះនេះគឺជាការដែលគាត់ដើរមកជាហ៊ានមកគាត់ដឹងថាបើសិនគាត់ដើរខុសគាត់ត្រូវគេសម្លាប់មកប៉ុន្តែគាត់លះបង់ជីវិតរបស់គាត់ហើយការលះបង់របស់គាត់ធំមែនទែនហើយជាស្ត្រីហើយដោយសារព្រះនាងអេសទើទើបយើងឃើញផងដែរថាយូដាមានមកដល់សប្តាហ៍នេះបើសិនបើអត់មានព្រះនាងអេសទើទេវោហើយហើយយើងអរគុណព្រះអង្គមែនទែនដោយសារស្ត្រីម្នាក់ស្ត្រីដែលវ័យក្មេងហើយគាត់លះបង់ទាំងជីវិតរបស់គាត់ហើយសុខចិត្តនិយាយចេះគាត់និយាយថាម៉េចបើខ្ញុំត្រូវវិនិច្ឆ័យមានចាំបើសិនខ្ញុំទៅជួបប្តីរបស់ខ្ញុំស្ដាច់នឹងហើយព្រះអង្គអត់យល់ព្រមក៏ដោយគេសម្រាប់ខ្ញុំសូមឲ្យវិនិច្ឆ័យចោះឲ្យខ្ញុំវិនិច្ឆ័យទៅចោះខ្ញុំចង់លើកចិត្តទៅកាន់បងប្អូនជាស្ត្រីផងដែរហើយនេះគឺជាវីរៈវរៈដែលអស្ចារ្យមែនទែននៅក្នុងព្រះគម្ពីរអញ្ចឹងបានចំពោះខ្ញុំវិញនៅពេលខ្ញុំឃើញស្ត្រីបង្រៀនឬក៏ធ្វើអ្វីមួយខ្ញុំសរសើរគេមែនពីពួកខ្ញុំដឹងថានៅក្នុងប្រវត្តិសាស្ត្របាននិយាយច្រើនផងដែរតទៅជាមួយស្ត្រីបម្រើពលកិច្ចស្ត្រីក្លាហានមែនទែនប៉ុន្តែជាអកុសលនៅក្នុងសង្គមរបស់យើងនៅក៏នៅក្នុងប្រទេសមួយចំនួនដែលគេព្យាយាមបំបិតស្ត្រីមែនទែនពីព្រោះហេតុអីតអស់នេះដឹងទេពីព្រោះតាមការសិក្សារបស់ខ្ញុំស្ត្រីឆ្លាតមែនទែនស្ត្រីឆ្លាតជាងប្រពន្ធខ្ញុំសង្ឃឹមថាស្ត្រីអាមែនមួយកំនិយាយកាន់ជើងប៉ុណ្្នឹងហើយនៅស្ងាត់ជ្រាបអ្វីមួយដែលខ្ញុំឃើញអំពីទឹកចិត្តរបស់ស្ត្រីគាត់ក្លាហានមែនទែនហើយគាត់លះបង់អត់គិតអំពីខ្លួនឯងទេហើយគាត់មានការស៊ូទ្រាំហើយគាត់លះបង់មែនទែនខ្ញុំមិនដឹងថាប្រមាណអ្នកដែលហ៊ានអញ្ចឹងនៅពេលគេថាណែការងារមួយដ៏ធំនេះអ្នកឯងត្រូវសង្គោះប្រទេសជាតិមួយហើយបន្ទាប់មកនេះគឺជាលក្ខន្តិកៈលក្ខន្តិកៈទី1អាចនឹងស្លាប់លក្ខណៈកាទី2អាចទៅគេវាយឲ្យទ្រោមក៏លើលក្ខណៈកាហ្នឹងយើងថាបានអធាន3ខែសិនណាប៉ុន្តែអេសទើក៏អធានថា3ថ្ងៃទីហើយបន្ទាប់មកតាមកាគាត់ស្វែងរកព្រះជាម្ចាស់ហើយព្រះអង្គរំដោះប្រជាជាតិគាត់ខ្ញុំនិយាយនេះគឺជាការអធានតមហាសម្រាប់ប្រជាជាតិរបស់គាត់មិនមែនសម្រាប់ខ្លួនឯងទៀតហើយយើងឃើញគំរូរបស់អេសទើអំណាចនៃការតមហានេះអំណាចនៃការអធាននេះព្រះអង្គបានឆ្លើយតបព្រះអង្គបានរំដោះជនជាតិយូដាឲ្យរួចពីការសម្លាប់ទាំងអស់ហ្នឹងឯងតាមយ៉ាស្ត្រីម្នាក់នឹងឯងសង្ឃឹមថាកុំជនរបស់យើងគ្រប់គ្រងស្ត្រីឲ្យខ្លាំងទៀតចុះអីមែន
ហើយសូមស្ត្រីទាំងអស់សូមកោកឈរឡើងបម្រើព្រះអង្គហើយបងប្អូនគ្នាមានអំណរទានដូចជាពួកខ្ញុំផងដែរខ្ញុំមិនចង់ឃើញតែខ្ញុំគ្រូបេត្រាឬក៏អ្នកផ្សេងទៀតអធិប្បាយនោះទេហើយខ្ញុំចង់ឃើញបងប្អូនអធិប្បាយផងដែរមិនចឹងពីព្រោះព្រះអង្គបង្កើតខ្ញុំមកឲ្យមានមាត់ពីរមាត់មួយនិយាយពី5ទូមកមួយនិយាយដើមគេហ្មងព្រះអង្គបង្កើតខ្ញុំឲ្យមានតិចពីរហើយមានមាត់មួយដូចគ្នាផងដែរហើយបងប្អូនអាចធ្វើបានដូចគ្នានៅក្នុងប្រវត្តិសាស្ត្រនេះមើលឃើញច្បាស់ហ្មងឃើញហ៎ហើយខ្ញុំឃើញខ្ញុំដឹងផងដែរថាមានអ្នកខ្លះអត់ហ៊ានឲ្យស្ត្រីបង្រៀនទេអត់ហ៊ានឲ្យស្ត្រីធ្វើការធំទេខ្លាចគេឯគេល្អជាងអញ្ចឹងហើយបានជាឯគេបានជាយើងឃើញផងដែរតាក់ទងជាមួយនឹងកលែងខ្លះខ្ញុំពិតជាសោកស្ដាយមែនទែនដែលគាត់គិតថាស្ត្រីមិនអាចធ្វើបានទេតើគាត់ប៉ុន្តែខ្ញុំថាមកមើលគំរូទៅនេះនេះមិនមែនធ្វើ1000កិច្ចទេណាធ្វើមកប្រទេសជាតិហ្មងសង្គមមកប្រទេសជាតិហ្មងហើយប្រាប់ខ្ញុំថាធ្វើមិនបានហើយគាត់គឺជាស្ត្រីនឹងជាស្ត្រីដែលវ័យក្មេងប៉ុន្តែគាត់មានការចិត្តក្លាហានក៏លះបង់ហើយគាត់អធានហើយគាត់តមហាហើយគាត់ស្វែងរកព្រះរបស់គាត់មិនមែនអេសទើរអស្ចារ្យទេប៉ុន្តែព្រះរបស់គាត់អស្ចារ្យហើយគាត់ទុកចិត្តជីវិតប្រជាជាតិរបស់គាត់ទាំងស្រុងទៅកាន់ព្រះជាម្ចាស់ហើយព្រះបានលើសម្រែកគាត់ហើយព្រះបានប្រើប្រាស់គាត់ផងដែរហើយយើងឃើញអំពីអំណាចនៃការតមហានិងអធាននេះហើយបានរំដោះប្រជាជាតិរបស់គាត់ហើយសង្ឃឹមថាបងប្អូនស្ត្រីទៅវិញសូមអានអំពីរឿងនឹងផងដែរហើយសូមមើលនៅក្នុងសាច់រឿងមួយទៀតនេះគឺជាសាច់រឿងដែលខ្ញុំចូលចិត្តមែនទែនតទៅជាមួយនឹងលោកព្យាករីយ៉ូណាយ៉ូណានេះល្បិចដូចលេងចឹងណាយ៉ូណានេះគឺល្បិចបងបងឲ្យគាត់ទៅវៀតណាមគាត់ទៅថៃចិត្តមានបងឲ្យបងទៅថៃកុំឲ្យគេអន់ចិត្តហើយគាត់នោះទៅសិង្ហបុរីហើយខ្ញុំឃើញយូរណាស់ខ្ញុំតឹងធុងមែនតើខ្ញុំថាបើសិនជាព្រះអង្គដូចខ្ញុំវិញខ្ញុំដាក់មកញោមហ្មងប៉ុន្តែព្រះអង្គថាមិនបាច់ទេបងឲ្យគាត់សម្រាកនៅក្នុងសន្តាគារពោះត្រី3យប់3ថ្ងៃហើយខ្ញុំក្ប្លែងលេងមួយលេងខ្ញុំថាខ្ញុំឆ្ងល់ថាយូរណាស់គាត់ទៅទប់ទឹកទៅមិនដែរហើយគាត់ញ៉ាំមិនដែរហើយគាត់គេងមិនដែរព្រោះ3យប់3ថ្ងៃនៅក្នុងពោះត្រីមិនធម្មតាណាហើយខ្ញុំឃើញអំពីមើលអំពីព្រះអង្គបើទោះជាគាត់នៅក្នុងពោះត្រីក៏ដោយក៏ព្រះអង្គនៅតែសង្គ្រោះគាត់ដដែលផងដែរខ្ញុំនិយាយនៅសារខ្ញុំបើកពីអត់តន់ដឹងនៅណាតាសម្មើជាមួយខ្ញុំតាក់ទងជាមួយនឹងប្រជាជាតិហើយព្រះអង្គបានឲ្យគាត់ទៅកាន់ទីក្រុងមួយឈ្មោះថានីនីវេហើយនីនីវេនេះគឺជាទីក្រុងរបស់ប្រទេសមួយឈ្មោះថាប្រទេសអាសឺឬក៏អាសេរីនេះឯណាហើយបន្តមកនៅក្នុងពេលនេះទីក្រុងនេះគឺជាទីក្រុងដែលមានជាងគេពីព្រោះថាគាត់នីនីវេនេះពួកអាសឺនេះគឺជាមហាអំណាចហើយទីក្រុងនេះគឺសម្បូរសប្បាយខ្លាំងមែនទែនកាលណាទីក្រុងសម្បូរសប្បាយហើយយើងឃើញអំពីអំពើបាបក៏ច្រើនផងដែរហើយពួកនេះគឺអត់ជឿលើព្រះជាម្ចាស់ពិតប្រាកដទេណាហើយគេអត់ជឿមកមិនយល់ចំហើយទីក្រុងនីនីវេនេះគឺជារហស្សនាមគេគឺជាទីក្រុងដែលអាក្រក់គឺជាទីក្រុងដែលពោពេញទៅដោយការទុច្ចរិតការកក់ផ្សេងផ្សេងអ្វីដែលកក់ដែលយើងអាចរកឃើញបានគឺនៅក្នុងទីក្រុងនីនីវេនេះហើយហើយបន្តមកព្រះអង្គបានត្រាស់ហៅព្យាករីម្នាក់ឈ្មោះថាលោកយូណាហើយឲ្យទៅប្រកាសព្រះបន្ទូលថាយូណាយើងចង់ឲ្យអ្នកធ្វើជាដៃជាជើងរបស់យើងហើយនាំព្រះបន្ទូលទៅប្រាប់អំពីពួកនីនីវេឲ្យដឹងអំពីកំហុសរបស់គេឲ្យដឹងពីអំពើបាបរបស់គេផងដែរហើយយូណាថាព្រះអង្គហើយព្រះអង្គដូចអសិលមានបញ្ញាសោះព្រះអង្គនេះដូចកលែង
កន្លែងជាច្រើនមិនឲ្យខ្ញុំទៅទៅឯទីកងដែរអាក្រក់អញ្ចឹងគាត់ណាយោណាស់លឺអំពីទីកងនីនីវេគាត់ថាវាយងាប់ក៏គាត់អត់ទៅផងដែរពីព្រោះគាត់ឃើញអំពីទង្វើរបស់នីនីវេនេះគាត់អត់ចង់ទេយោណាស់គាត់ណាលឺអញ្ចឹងគាត់រត់ប្រិចហើយយើងដឹងអំពីដំណើររឿងនឹងផងដែរមានអ្វីកើតឡើងហើយគាត់ទៅទីកងផ្សេងមួយទៀតបន្តែយើងឃើញអំពីនៅក្នុងសាច់រឿងទាំងប្រងអត់បោះបង់ចោលយោណាស់ទេហើយប្រងមិនឲ្យឱកាសយោណាស់លើកទី2បើតាមទោះដែលមិនសាប់បង្កត់របស់យូណាស់ព្រះអង្គត្រូវសម្លេះគាត់ចោលហើយព្រះសាប្រហាទេរបស់ព្រះអង្គប្រិយសម្ដោះហើយព្រះអង្គស្រឡាញ់គាត់ហើយព្រះអង្គឲ្យឱកាសគាត់លើកទី2ហើយខ្ញុំសង្ឃឹមថាបងប្អូនគ្នាអញ្ចឹងដែរចុះនៅពេលដែលណាមអ្នកធ្វើខំមកកាន់យើងសូមឲ្យឱកាសគេលើកទី2យ៉ាងហោចណាស់ពីព្រោះព្រះរបស់យើងឲ្យឱកាសមកកាន់យើងច្រើនដងមែនទែនហើយនេះគឺជាឱកាសរបស់យូណាស់ផងដែរគាត់ស័ក្តិសមស្លាប់នៅក្នុងទឹកនៅក្នុងពោះត្រីព្រះតែព្រះអង្គផ្ដល់ឱកាសឲ្យកាន់គាត់ហើយគាត់មានរស់ឡើងវិញហើយនេះគឺជាអ្វីដែលកើតឡើងថាតើមើលអំពីប្រជាជាតិដែលអាក្រក់អញ្ចេះហើយប្រជាជាតិដែលសាហាវនេះហើយនៅពេលគេឮអំពីព្រះបន្ទូលថាតើមានអ្វីកើតឡើងតើសូមមើលជាមួយខ្ញុំនៅក្នុងខទី3ចុះខមលើកនេះលោកយូណាធ្វើតាមបញ្ជារបស់ព្រះជាម្ចាស់គឺលោកក្រោកឡើងធ្វើដំណើរឆ្ពោះទៅកាន់ក្រុងនីនីវេក្រុងនីនីវេជាក្រុងមួយដ៏ធំសម្បើមអស្ចារ្យត្រូវចំណាយពេលអស់3ថ្ងៃដើរកាត់តាមក្រុងនេះបានលោកយូណាស់ដើរកាត់ទីក្រុងអស់មួយថ្ងៃទាំងប្រកាសថា40ថ្ងៃទៀតព្រះអង្គម្ចាស់នឹងបំផ្លាញក្រុងនេះហើយពេលនោះក្រុងនីនីវេនាំគ្នាជឿលើព្រះអង្គម្ចាស់ពួកគេប្រកាសឲ្យគ្រប់គ្នាគ្រប់រូបចាប់ពីមន្ត្រីនាម៉ឺនមន្ត្រីរហូតដល់ប្រជាជនតូចតាចតមហានឹងស្លៀកពាក់កាន់ទុកព្រះមហាក្សត្រនៅក្រុងនីរវេជៀបដំណឹងនេះហើយស្ដេចក៏យាងចុះពីបល្ល័ង្ករាជដោះព្រះផូសាចេញហើយស្លៀកបាវកាន់ទុកព្រមទាំងគង់នៅលើផេះផងដែរនៅក្នុងខទី7ជាខលអមព្រះរាជាចេញបញ្ជាឲ្យប្រកាសប្រាប់ប្រជារាស្ត្រក្នុងក្រុងនីរវេថាយោងតាមរាជកិច្ចរបស់ព្រះមហាក្សត្រអស់លោកសពមុខមន្ត្រីសូមហាមមនុស្សទាំងអស់មនុស្សទាំងឡាយមិនឲ្យបរិភោគឬផឹកអ្វីឡើយរីឯសត្វតូចធំក៏ដូច្នោះដែរគណៈអ្នកនេះនិវេជាមួយអាក្រក់នេះគណៈលឺអំពីព្រះទូលរបស់ព្រះអង្គថាពួកគេអាក្រក់ប៉ុណ្ណាហើយគេមានបាបប៉ុណ្ណាហើយបន្តមកគេអត់ជឿលើព្រះអង្គផងគេចាប់ដាំលន់តួហើយប្រែចិនទីក្រុងដែលអាក្រក់នេះបើតាមផ្នែករបស់យន់ណាទីក្រុងនេះមិនស័ក្តិសមបន្ទូការសង្គ្រោះទេបើតាមផ្នែករបស់គាត់ថាគេមិនស័ក្តិសមលឺអំពីព្រះនាមរបស់ព្រះអង្គឡើយប៉ុន្តែព្រះអង្គថាអត់ទេគេគឺស័ក្តិសមលឺផងដែរហើយយើងឃើញពីការអស្ចារ្យកើតឡើងបើតាមផ្នែករបស់យូណាស់មិនអាចទៅរួចក៏ដោយប៉ុន្តែចំពោះព្រះអង្គវិញព្រះអង្គឲ្យឱកាសយ៉ាងហោចណាស់ឲ្យគេលឺអំពីព្រះបន្ទូព្រះអង្គហើយយើងឃើញពីការអស្ចារ្យថាប្រជាជាតិនេះទទួលការសង្គ្រោះមកគ្រានេះទេណាហើយបន្តមកពួកគេបះបោប្រឆាំងដែរហើយព្រះអង្គក៏កាត់ទោសទៅកាន់គេដដែលណាប៉ុន្តែយើងឃើញថានៅក្នុងសាច់រឿងនេះហើយប្រជាជនក្រុងនីនីវេទាំងអស់គេបានកែប្រែចិត្តគំនិតមួយរយៈពេលហ្នឹងហើយព្រះអង្គបានលើកលែងទោសឲ្យគេព្រះអង្គអត់មានបញ្ហាទេជាមួយនឹងពួកនីនីវេនេះទាំងអស់គ្នាព្រះអង្គនៅស្រឡាញ់គេដដែលបើទោះជាគេអាក្រក់សាហាវនឹងក៏ដោយប៉ុន្តែព្រះអង្គមានបញ្ហាជាមួយនឹងយូណាស់តោះនេះយូណាស់គាត់អាចសុំឲ្យធ្វើតាមព្រះអង្គសោះគាត់ធ្វើមិនកើតអញ្ចឹងព្រះអង្គបហាទេព្រះអង្គមិនមែនមានបញ្ហាជាមួយនឹងអ្នកដែលមិនជឿនឹងទេព្រះអង្គមានបញ្ហាជាមួយអ្នកជឿតែហ្មង
បើសិនជាព្រះអង្គគាត់អាចសុំថាចូលចេញទៅអ្នកភូមិរបស់យើងអ្នកចិត្តខានរបស់យើងអត់ទាន់ជឿលើព្រះអង្គឡើយទេគាត់ប្រាប់គេអំពីនាមរបស់យើងទៅប្រែយើងថាចាំស្អែកទៅឬក៏ចាំអាទិត្យក្រោយឬក៏ចាំខែក្រោយទៅព្រះអង្គអត់មានបញ្ហាទេជាមួយនឹងពួកនីនីវេប៉ុន្តែព្រះអង្គមានបញ្ហាជាមួយនឹងអ្នកអំរើព្រះអង្គគឺលោកយូណាហើយដូចគ្នាជាមួយនឹងខ្ញុំមកនឹងបងប្អូនផងដែរអ្នកភូមិរបស់យើងបងអត់មានបញ្ហាជាមួយទេប៉ុន្តែអ្វីដែលព្រះអង្គចង់ដោះស្រាយព្រះអង្គចង់កែសម្រួលមកកាន់យើងកែសម្រួលមុនគេនោះគឺជាអ្នកដែលជាទាំងអស់គ្នានឹងខ្ញុំនឹងឯងពីព្រោះពេលខ្លះចិត្តរបស់យើងរឹងមែនទែនហើយចិត្តរបស់យើងជាចិត្តដែលមានអំណាចច្រើនមែនទែនហើយយើងគិតថាយើងដឹងជាងព្រះជាម្ចាស់ហើយយើងឆ្លាតជាងព្រះជាម្ចាស់អ្វីមួយដែលព្រះអង្គចង់ធ្វើការនោះគឺនៅក្នុងអ្នកជឿនឹងឯងតាសម្រាប់រឿងមួយទៀតនៅក្នុងសាច់រឿងមួយទៀតតទៅជាមួយនឹងនេះគឺជាពេលបន្ទាប់ពីព្រះនាងអេសទើរហើយនេះហើយនេះគឺជាពេលដែលលោកអេសរ៉ាគាត់នាំរាជរបស់គាត់នាំប្រជាជនរបស់គាត់មកសុខកំណើតវិញបើតោះនៅសិក្សាអំពីប្រវត្តិរបស់អ៊ីសរ៉ាអែលឈឺចាប់ជំនួសគេហ្មងនៅក្នុងសម័យកាលលោកយូស្វេហើយអ៊ីសរ៉ានេះគឺជាប្រទេសដែលឈ្នះគេចំណេញវាយកន្លែងណាក៏ឈ្នះគេដែរតដាំទឹកដីហើយសបូរសបាយមានបានគឺជាទឹកដីសន្យាដែលព្រះអង្គបានសន្យាមកកាន់គេហើយបន្ទាប់ពីផុតពីសម័យយូស្វេមកយើងឃើញអ៊ីសរ៉ាអែលដាំក្បាលចុះក្រោមមកដោយសារគេបញ្ហាមាន2ទី1គឺអំណួតហើយទី2គឺការដែលធ្វើបង្គំរូបព្រះខ្លាំងខ្លាយហើយមកដល់ពេលនេះបន្ទាប់ពីពួកគេនៅក្នុងអាណាចក្រពើស៊ីហើយនេះហើយបែកហើយនេះហើយបន្ទាប់មកគឺសាច់នឹងបានអនុញ្ញាតឲ្យយូដានេះត្រឡប់មកសុខកំណើតវិញហើយនេះគឺជាដំណើរត្រាច់ចរពីសុខរបស់គេមកទឹកដីខ្លួនឯងចំពោះខ្ញុំគឺអាសូអ៊ីសរ៉ាអែលមែនទែនតែថាបើខនអាសាបង្គាប់ព្រះជាម្ចាស់សោះបងមិនទិនពួកឲ្យគេប៉ុន្តែគេរស់នៅអសម្មគរព្រះអង្គហើយគេត្រូវបាននិរទេសទៅកាន់ទឹកដីមួយទៀតហើយនេះគឺជាអ្វីដែលព្រះអង្គឲ្យគេមកវិញហើយនៅក្នុងសម័យអេសរ៉ានេះនៅពេលអេសរ៉ាគាត់ចាប់បាននាំជនជាតិអ៊ីស្រាអែលមកនេះអញ្ចឹងនៅពេលហ្នឹងគឺស្ដេចបានចេញរាជបញ្ជាអញ្ចឹងថាអេសរ៉ាឯងកណាត់ទៅសុកវិញហើយសូមយកទ្រព្យសម្បត្តិមួយចំនួនហើយសូមយកអាគ្រឿងប្រដាប់ប្រដាដែលមានបានហើយសូមយកទៅហើយយកទៅកសាងព្រះវិហាររបស់អ្នកហើយនឹងកំផែងក្រុងអេទៀតចុះអញ្ចឹងគឺអេសរ៉ាគាត់មានការងារក្នុងការដឹកជញ្ជូននៅរបស់របរដែលមានតម្លៃមែនទែនហើយនៅក្នុងសម័យកាលគាត់វាសបូរចោលបញ្ញាចំផ្លូវពីដំណាក់កាលមួយទៅដំណាក់កាលមួយគឺគ្រោះថ្នាក់មែនទែនអញ្ចឹងនៅពេលនេះគឺជាអ្វីដែលអេសរ៉ាចំណុចដែលគាត់នឹកឃើញនោះគឺគាត់ចាប់ដើមនាំជនជាតិរបស់គាត់ទាំងមូលតោះតោះនេះយើងតមហាដើម្បីឲ្យព្រះរបស់យើងការពារយើងសម្មើជាមួយខ្ញុំនៅអេសរ៉ាជាខងពីល្អមែនទែនតាមមកខោទីនៅរបស់ខ្សាត់អេសរ៉ាជំពូកទី8សម្មើនៅក្នុងខ21នៅក្បែរព្រែកអាហាវ៉ានោះខ្ញុំបានប្រកាសឲ្យធ្វើពិធីតមហាដើម្បីដាក់ខ្លួននៅចំពោះព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់នៃយើងសូមព្រះអង្គបានប្រោសប្រទានឲ្យយើងនិងកូនចៅរបស់យើងធ្វើដំណើរប្រកបដោយសុខសាន្តហើយឲ្យទ្រព្យសម្បត្តិរបស់យើងបានគង់នៅផងដែរកលឹះមួយដែលហេតុផលដែលព្រះអង្គឆ្លើយតបជាមួយនឹងការអធិដ្ឋានរបស់មនុស្សនោះគឺនៅពេលមនុស្សអធិដ្ឋានដោយមានការបន្ទាបខ្លួនហើយយើងនឹងសិក្សាតាមទៀតនៅ5នាទីខាងមុខទៀតណានៅពេលដែលមនុស្សចាប់បានបន្ទាបខ្លួនហើយស្វែងរកព្រះអង្គឆ្លើយតបជំនាញ
ហើយយើងឃើញផងដែរថានៅពេលនេះព្រះអង្គបានការពារសង្គ្រោះអ៊ីស្រាអែលឬក៏យូដាម្ដងទៀតតាមរយៈការប្រជាជនរបស់គេហើយនាំគ្នាបន្តខ្លួនហើយតមអាហារនេះឯងហើយយើងឃើញអំពីរដ្ឋាភិបាលព្រះអង្គអំណាចនៃការតមអាហារនេះព្រះអង្គបានការពារទៅកាន់ពួកគេផងដែរហើយនេះគឺជាយើងនិយាយតាក់ទងជាមួយនឹងការតមអាហារខ្នាតជាតិហ្មងហើយឃើញអំពីព្រះអង្គធ្វើការអស្ចារ្យហើយព្រះអង្គសង្គ្រោះគេច្រើនមែនទែនតោះសូមមើលរឿងមួយចុងក្រោយពីរចុងក្រោយហើយនេះគឺជាខំពីនៅពេលដែលខ្ញុំចាប់ដើមសញ្ជឹងគិតអំពីមេរៀនតាក់ទងជាមួយនឹងការអធានការតមអាហារនេះទាំងអស់គ្នានៅក្នុងចិត្តរបស់យើងគឺយើងធ្វើខុសច្រើនផងដែរប៉ុន្តែយើងចូលចិត្តលាក់បាំងច្រើនដែរនៅក្នុងចិត្តរបស់យើងគឺយើងមានលេះច្រើនផងដែរប៉ុន្តែយើងចូលចិត្តធ្វើពុតច្រើនផងដែរហើយនៅក្នុងកន្លែងខ្លះនៅក្នុងចិត្តរបស់យើងអត់មានណាគេដឹងទេប៉ុន្តែយើងដឹងថាមានម្នាក់ដែលដឹងគឺព្រះជាម្ចាស់ហើយបន្តមកយើងនៅតែអោកសោបយើងនៅតែតោងវានៅដែរហើយយើងដឹងផងដែរថាការនឹងអត់សពតិព្រះអង្គទេប៉ុន្តែនៅយប់នេះទាំងអស់គ្នានៅម៉ោងចុងក្រោយរបស់យើងខ្ញុំចង់លើកចិត្តទាំងអស់គ្នាផងដែរនេះគឺជាអ្វីដែលលោកយូអែលបាននិយាយទៅកាន់ជនជាតិអ៊ីស្រាអែលផងដែរគាត់ថានេះឥឡូវនេះចូលនាំគ្នាវិលមករកយើងវិញហើយនេះគឺជាអ្វីដែលព្រះអង្គបាននឹងហើយហៅរៀលរបស់ព្រះអង្គព្រះអង្គស្រឡាញ់អ៊ីស្រាអែលមែនទែនបើសិនជាខ្ញុំសិក្សាអំពីសេចក្តីស្រឡាញ់របស់ព្រះអង្គចំពោះអ៊ីស្រាអែលរាប់អត់អស់ទេបើទោះជាគេបរាជ័យបើទោះជាគេធ្វើបាបក៏ដោយបើទោះជាគេឌឺព្រះអង្គក៏ដោយបើទោះជាគេផ្វាយបង្គំរូបព្រះខ្លាំងខ្លាយបឈឺព្រះអង្គក៏ដោយបើទោះជាគេក្បត់ព្រះអង្គក៏ដោយប៉ុន្តែព្រះអង្គនៅតែស្រឡាញ់គេជានិច្ចហើយនេះគឺជាអ្វីដែលព្រះអង្គសុំអ៊ីស្រាអែលថាអ៊ីស្រាអែលសុំមកវិញសុំមកយើងវិញហើយយើងនៅតែចង់បានអ្នកដដែលខ្ញុំឃើញអំពីព្រះតីព្រះអង្គខ្ញុំថាវ៉ាវខ្ញុំនឹងថាមនុស្សណាដែលមានចិត្តដូចជាព្រះតីព្រះអង្គទេនៅខុសនេះខុសដល់ហើយតែព្រះអង្គនៅតែសុំឲ្យមកវិញដដែលហើយព្រះអង្គថាហើយលោកយូអែលគាត់ជាហោរាគាត់ថាសុំតបមហាហើយយំសោកកាន់ទុក្ខហើយនេះជាបន្ទូលរបស់ព្រះអង្គហើយសុំកែប្រែចិត្តគំនិតហើយហើយសំលៀកបំពាក់ចុះហើយសុំវើមរូបព្រះជាម្ចាស់វិញត្បិតព្រះអង្គនឹងប្រណីសន្តោសព្រះអង្គមានព្រះតីអណត្តសូរហើយព្រះអង្គមានព្រះតីអត់ធ្មត់ហើយពោពេញដោយព្រះតីមេត្តាករុណាព្រះអង្គមិនសពព្រះតីនឹងដាក់ទោសរបស់អ្នកឡើយហើយសុំទស្សនាចុងក្រោយហើយសុំតន្ត្រីបង្កោចឈលឡើងបានទេហើយយើងដល់ម៉ោងដែរគណៈពេលដែលបងប្អូននេះនៅម៉ោងចុងក្រោយរបស់យើងខ្ញុំចង់ឲ្យបងប្អូនខ្ញុំសុំបងប្អូនផងដែរក្នុងនាមខ្ញុំជាមិត្តភក្តិបងប្អូនចេះតែរួមជំនឿបងប្អូនផងដែរនៅសប្តាហ៍ក្រោយនៅពិធីរបស់យើងគឺយើងមានការតមអាហារហើយអធានតមអាហារខ្ញុំចង់លើកចិត្តទៅកាន់អស់លោកបងប្អូនម្ដាយសុំញែកពេលមួយថ្ងៃឬក៏ពីរថ្ងៃឬក៏គ្រាណាមួយក៏ដោយហើយសុំចំណាយពេលហើយស្វែងរកព្រះជាម្ចាស់ហើយនេះគឺជាអ្វីដែលខ្ញុំឃើញនៅក្នុងព្រះបន្ទូលបងប្អូននៅក្នុងពីររបស់ក្សត្រចម្ពោះទី7ខ14បានចែងចេះនេះគឺជា4ចំណុចដែលព្រះអង្គត្រូវការអំពីរាជរបស់ព្រះអង្គបងសុំមកគេធ្វើមកបងថាចេះចំណុចទី1បើសិនជាបងប្អូននេះបន្តៀបខ្លួនចំណុចទី2ហើយអធិដ្ឋាននេះជាអ្វីដែលព្រះអង្គត្រូវការអំពីរាជរបស់ព្រះអង្គហើយចំណុចទី3បើអ្នកទាំងអស់នេះស្វែងរកយើងឬក៏ស្វែងរកព្រះជាម្ចាស់ចំណុចទី4ហើយបោះបង់ចោលផ្លូវអាក្រក់របស់គេហើយបន្តមកមានអ្វីកើតឡើងមើលផ្នែករបស់ព្រះអង្គព្រះនឹងស្ដាប់គេ
នៅពេលដែលរាជរបស់ព្រះអង្គបោះបង់ចោល4ចំណុចនេះហើយព្រះអង្គនឹងទី1ព្រះអង្គនឹងស្ដាប់គេហើយបន្តមកព្រះអង្គនឹងលើកលែងទោសឲ្យគេផងដែរពីបាបហើយចំណុចទី3ហើយប្រសុខគ្រីប្រសុខរបស់គេឲ្យបានជាវិញមានន័យថាព្រះអង្គប្រទានពរទៅកាន់សុខរបស់គេទៅកាន់ដំណាំចម្ការរបស់គេឲ្យបានឡើងវិញតើគ្នាការតមហាមិនមែនជាកតាបកិច្ចមិនមែនជាបែបសាសនាទេប៉ុន្តែគឺជាការដែលយើងចង់ស្វែងរកព្រះជាម្ចាស់ដែលយើងចង់ស្វែងរកព្រះរបស់យើងពិតប្រាកដហើយយើងនឹងផ្ដាច់ជីវិតរបស់យើងពេលខ្លះវង្វេងច្រើនផងដែរជាមួយនឹងសាច់ឈាមនេះប៉ុន្តែឥឡូវដល់ពេលហើយហើយដោយព្យាករណ៍យូអែលបាននិយាយថាម៉េចសំបកមរូបព្រះអង្គឡើងវិញសំដឹងខ្លួនឡើងហើយបកមរូបព្រះអង្គឡើងវិញហើយព្រះអង្គទទួលយើងជានិច្ចផងដែរបាទជាបងប្អូនមួយជំនួសនៅទីនេះផងដែរហើយដឹងខ្លួនឯងផងដែរថាប្រហែលដល់យើងធ្វើខុសជាមួយនឹងអតីតជាមួយនឹងព្រះជាម្ចាស់ឬក៏ជាមួយខ្លួនឯងផងដែរប៉ុន្តែឥឡូវនេះដល់ពេលហើយហើយសូមស្វែងរកព្រះអង្គដល់អ្នកហើយយើងនឹងសារភាពកំហុសរបស់យើងហើយកុំនិយាយប្រាប់ខ្ញុំថាខ្ញុំអត់មានអំពើបាបសោះខុសហើយកុំអីសោះព្រះទូព្រះអង្គតាំងពីរាប់ពាន់ឆ្នាំមកហើយនិយាយអំពីអំពើបាបរបស់មនុស្សហើយតិចចាងក្តៅនៅក្នុងចិត្តរបស់យើងយើងដឹងថាយើងធ្វើអ្វីខុសហើយសូមលន់តួផ្លូវរបស់យើងហើយបែរមករកព្រះជាម្ចាស់វិញខ្ញុំចង់តោះនេះបិទផ្នែកតិចបានទេហើយយើងនឹងជិះបត់ចុងក្រោយនេះបន្តិចហើយបន្តមកសូមអធិដ្ឋានដល់ខ្លួនឯងបានទេថានេះគឺជាអ្វីដែលយើងចង់ឃើញនៅក្នុងចិត្តរបស់យើងយើងចង់ឲ្យព្រះរបស់យើងឮពីយើងហើយសាប់យើងហើយប្រទានពរមកកាន់យើងតាសូមជួយណែនពេលអធិដ្ឋានដល់ខ្លួនឯងបងប្អូន